សួស្តីអ្នកនរគ្នាយើងវិលមកជួបគ្នាតាក់ទងជាមួយនឹងវីដេអូបន្តទៀតវីដេអូនេះគឺខ្ញុំលើកយកមេរៀនទី2ណាគឺតាក់ទងជាមួយនឹងមេរៀនទី2តាក់ទងជាមួយនឹងអង់ឌីសុងអេឡិចត្រូម៉ាញេទិកណាអូខេមេរៀនទី2អង់ឌីសុងអេឡិចត្រូម៉ាញេទិកណាវីដេអូនេះគឺខ្ញុំថតនៅក្នុងiPad ទេណាអូខេដើម្បីវាចំណេញពេលវេលាខ្ញុំគេក៏ដោយសារពេលទំនេរខ្ញុំចេះតែលេងពេលថតណាអូខេថតលេងលេងដែរណាអូខេតោះអញ្ចឹងយើងមើលលំហាត់ទី1របស់យើងអូខេលំហាត់ទី1របស់យើងហ្នឹងគេរកណាផ្លិចកញ្ញាផ្លិចណាអូខេអញ្ចឹងយើងអានប្រធានទាំងអស់គ្នាដែនម៉ាញេទិក 0.5 តេស្លាកែងទៅនឹងប្លង់សុំ1ណាមានផ្ទៃ 0.5 ម៉ែត្រការ៉េណាអូខេកញ្ញាផ្លុចម៉ាញេទិកឆ្លងកាត់សុំនោះណាគេឲ្យគិតជាឌុបដវ៉ៃបេណាវ៉ៃបេគិតជាវ៉ៃបេណាអូខេកន្លែងនេះអ្នកទាំងអស់គ្នាណាអូខេនៅចាំតាក់តងជាមួយនឹងកែងអ្នកអរច្រើនយកមុំ90កែងណាអូខេកែងអ្នកអរច្រើនយកមុំ90អញ្ចឹងកន្លែងនេះអ្នកអរត្រូវការចាំតែបន្តិចណាដោយសារតាក់តងជាមួយនឹងមានន័យថាវីកទ័រអាណាព្រោះអ្នកអរដឹងរមុនផ្លុចរបស់យើងមិនស្មើអីផ្លុចរបស់យើងមិនស្មើជាមួយនឹងបេអាអូខេអាហ្នឹងកោះណាគឺកោះតេតានេះកោះតេតានេះណារូបមុនកោះតេតាហ្នឹងណាចាំអារូបមុនហ្នឹងណាអូខេហើយចុះអាវិទ្យាអាហ្នឹងយ៉ាងម៉េចទៅវិទ្យាអាហ្នឹងវិទ្យាអាវិទ្យា normal របស់យើងហ្នឹងគឺវិទ្យាហ្នឹងគឺវាកែងជាមួយនឹងផ្ទៃជានិចណាអត់ទៅចាំថាវិទ្យាអាហ្នឹងគឺវាប្រកបនៅកែងចឹងដែរណាហើយចុះបបេកែងទៀតអ្នកដល់និយាយថាមុំ90ទៀតណាអូខេមានន័យថាវិទ្យាផ្ទៃអាហ្នឹងគឺវាប្រកបខ្លួនវាកែងនឹងផ្ទៃជានិចហើយបើសិនជាអ្នកទាំងអស់គ្នាដឹងថាគេប្រាប់ថាបេហ្នឹងកែងដែរអញ្ចឹងគឺកន្លែងហ្នឹងគឺមុំម៉ានមើលទៅមុំម៉ានកន្លែងហ្នឹងមុំហ្នឹងគឺមុំសូនអ្នកដល់ហើយចាំត្រឹងគឺខុសប្លែកឲ្យតែមេរៀនអាចចាំចេះក៏បានឲ្យតែកែងជាមួយនឹងផ្ទៃណាអូខេកែងនឹងប្លង់នៃស៊ុមរបស់យើងហ្នឹងណាគឺកែងនឹងប្លង់នៃស៊ុមគឺមុំសូនណាអូខេព្រោះនេះវាស្របគ្នានេះមានន័យថាមុំរបស់យើងហ្នឹងគឺស្មើសូនប្រែហ្នឹងណាអូខេកែងជានឹងប្លង់នេះសុំមួយមានផ្ទៃប៉ុណ្ណឹងអូខេគេឲ្យកញ្ញាផ្លុចអូខេហ្នឹងទៅប៉ុណ្ណឹងគេជិះបែបអញ្ចឹងរូបមុនរបស់យើងណាអូខេគឺយើងចង់បានហ្វីស្មើ3A កប់ណាអូខេតាមរូបមុនរបស់យើងអូខេតោះឥឡូវយើងដាក់ដំណោះស្រាយអូខេខ្ញុំបើទៅសេដៃអូខេដំណោះស្រាយណាអូខេតោះកញ្ញាហ្វីណាអូខេអញ្ចឹងយើងតាមរូបមន្តអីកន្លែងនេះយើងតាមរូបមន្តអីរូបមន្តហ្វី
b a cos theta ណាអូខេ cos theta មកឥឡូវយើងប្រាប់បំប្រាប់របស់គេមកយើងមានអីខ្លះ b ហ្មងមើលខ្នាតវាត្រូវហើយនៅណា0.5 តែស្លាបត្រូវ a 0.5 ម៉ែត្រការ៉េគឺប្រាប់ផ្ទៃមកហើយយឹតច្រឡំគេប្រាប់កម្មមកថាផ្ទៃដែរហើយប្រាប់ផ្ទៃត្រូវគិតជាម៉ែត្រការ៉េកន្លែងហ្នឹងណាអូខេត្រូវគិតជាម៉ែត្រការ៉េណាអូខេអញ្ចឹងគឺបញ្ជាក់ថាផ្ទៃមករួចហើយណាអូខេតោះអីទៀតមុំរបស់យើងហ្មងមុំហ្មងអាយ៉ាអូខេមុំហ្មងមុំរបស់យើងហ្នឹងគឺ0អញ្ចឹងនាំឲ្យកោសរបស់យើងគឺកោសទេតាស្មើហ្មងស្មើ1អូខេតោះអញ្ចឹងយើងចំនួនលេខចូលមកណាអូខេអញ្ចឹងយើងបាន v របស់យើងចំនួនលេខចូលមកអណោះយើងគុណ0.5របស់ b គុណនឹងអណោះ0.5ទាំងអស់ណាអូខេ0.5ទាំងអស់អញ្ចឹងវាបានប្រមាណ0.5គុណជាមួយនឹង1ណាអូខេគុណជាមួយនឹង1ចឹងយើងឃើញចម្លើយប៉ុន្មានអូខេ0.25ណាអូខេខ្នាតនេះយើងគិតជា web ណាអូខេ0.25ណាអូខេត្រូវ5គុណ5 25អូខេណាចឹងយើងគុណទៅយើងកាត់កាបៀណាអូខេលេខគុណមិនបាច់ខ្ញុំបញ្ជាក់ទេអ្នកនរនេះអត់អីណាអូខេអ្នកនរនេះចេះគុណហើយយើងកាត់កាបៀណាខ្ញុំមិនចាំបាច់រំលឹកអាហ្នឹងឯងអត់អីណាអូខេអញ្ចឹងយើងអាចឆ្លើយបានអូខេដូច្នោះ v របស់យើងស្មើ 0.25 ហេបេណាអូខេនេះជាចម្លើយរបស់យើងណាអូខេអញ្ចឹងវីដេអូរបស់យើងគឺមានតែមួយលំហាត់ហ្នឹងទេណាអូខេអរគុណច្រើនអ្នកនរនេះណាជួយពលសុខភាពល្អណាហើយព្យាយាមណាយកនិទេសឲ្យបានល្អណាយកលទ្ធផលឲ្យបានជោគជ័យណាដើម្បីខ្លួនឯងដើម្បីគ្រួសារដើម្បីសង្គមជាតិណាអូខេ